We need to survive. Client to can't not the norm, Rotapibal, Croatia, Albania, Serbia, Kosovo, and Bosnia, Lovolodymyr Zelensky, Banto to Squal Ta, Pachaboni, Kong Top Ukraine, Kompong Tachup, Kalum Bat, no Asamorapum, Kalum Bat, Diamond Dal, Mopi, Panyaha, Quack, Crop Project. Zelensky បានបន្ថែមថារដ្ឋាភិបាលលោកមានបំណងរៀបចំវេទិកាជជែកមួយរវាងអ៊ុយក្រែននិងក្រុមប្រទេសតំបន់បាល់កង់ស្ដីអំពីឧស្សាហកម្មយោធាលោកZelensky បានអះអាងថាប្រទេសខ្លះនៅក្នុងតំបន់នេះអាចមានសមត្ថភាពនិងលទ្ធភាពធំនៅក្នុងការផលិតគ្រាប់ សូមបញ្ជាក់ថាលោកប្រធានាធិបតីអ៊ុយក្រែនកំពុងតែធ្វើដំណើរពីប្រទេសមួយទៅប្រទេសមួយដើម្បីថ្លែងសារនិងអំពាវនាវឲ្យគ្រប់គ្នាជួយប្រទេសលោក ដែលកំពុងតែរងគ្រោះដោយសារតែសង្គ្រាមឈ្លានពានរបស់រុស្ស៊ីមុននឹងទៅដល់អាល់បានីការពីថ្ងៃពុធលោកZelensky បានធ្វើដំណើរទៅអារ៉ាប៊ីសាអូឌីតហើយមុនពេលចូលរួមជំនួបកំពូលក្រុមប្រទេសបាល់កង់លោកZelensky បានប្រជុំទ្វេភាគីជាមួយនឹងលោកនាយករដ្ឋមន្ត្រីអាល់បានីចេញពីការប្រជុំនេះលោកZelensky បានប្រាប់អ្នកកាសែតថា អាល់បានីគឺជាប្រទេសលំដាប់ទី3ដែលបានជួយអ៊ុយក្រែនច្រើនជាងគេបង្អស់បើគិតពីទំហំសមាមាត្រនៃចំនួនប្រជាជនតាំងតែពីភ្លាមៗក្រោយការឈ្លានពានរបស់រុស្ស៊ីអាល់បានីបានបញ្ជូនអាវុធគ្រាប់កាំភ្លើងនិងរថក្រោះទៅជួយអ៊ុយក្រែនលោកZelensky បានអះអាងថាក្នុងពេលប្រជុំលោកនិងលោកនាយករដ្ឋមន្ត្រីអាល់បានីអេឌីរ៉ាម៉ាបាននិយាយគ្នាអំពីលទ្ធភាពនៃការរួមគ្នាផលិតអាវុធ គូបញ្ជាក់ថាជំនួយយោធាទៅឲ្យអ៊ុយក្រែនគឺជាសំណុំរឿងដែលកំពុងត្រូវបានគេជជែកយ៉ាងសកម្មនៅអឺរ៉ុបបន្ទាប់ពីកញ្ចប់ថវិកាពីសហរដ្ឋអាមេរិកឯណោះត្រូវជាប់គាំងនៅឯសភាខុនក្រេសនៅអឺរ៉ុបសាធារណរដ្ឋឆែកបានស្នើគំនិតថាត្រូវចូលប្រាក់គ្នាទិញគ្រាប់ដែលផលិតនៅក្រៅអឺរ៉ុបហើយបញ្ជូនយកទៅជួយអ៊ុយក្រែនសំណើយោបល់របស់សាធារណរដ្ឋឆែកនេះត្រូវបានគេលើកយកទៅជជែកកាលពីជំនួបកំពូលស្ដីពីសន
ដែលបានប្រមូលព័ត៌មានបានថាឆែកដាណឺម៉ាកនិងកាណាដាបានប្រមូលព័ត៌មានបានថាគេអាចប្រមូលទិញគ្រាប់ទំហំ155មីលីម៉ែត្រចំនួនកន្លះលានគ្រាប់និងគ្រាប់ទំហំ125មីលីម៉ែត្រចំនួន3សែនគ្រាប់ក្នុងរយៈពេលត្រឹមតែប៉ុន្មានសប្តាហ៍ដើម្បីយកទៅជួយអ៊ុយក្រែនប្រសិនបើគេអាចប្រមូលប្រាក់បានគ្រប់គ្រាន់ភ្លាមៗ